លោកឧត្តមសេនីយ៍ឯកសរថេនគឺបានផ្ដល់អនុសារដល់មន្ត្រីនគរបាលចរាចរណ៍អប់រំអ្នកបើកបរល្មើសច្បាប់ជាជាងចាប់ផាកពិន័យបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងការអប់រំនិងការផាកពិន័យមិនដូចគ្នានោះទេប៉ុន្តែការអប់រំគឺអាចបណ្ដាលឲ្យមនុស្សស្ដាប់និងទទួលយកបានច្រើនជាជាងការពិន័យរហូតមកទល់នឹងពេលបច្ចុប្បន្ននេះការពិន័យយើងឃើញមានថាកើតមានឡើងច្រើនចំពោះពលជាពលរដ្ឋដែលមិនគោរពច្បាប់ចរាចរណ៍ឬមួយប្រជាពលរដ្ឋដែលកើតមានធ្វើដោយយថាហេតុនិងដោយថាហេតុក្តីរហូតមកទល់នឹងពេលបច្ចុប្បន្ននេះដើម្បីជាការផ្ដល់នូវដំណឹងនិងក៏ដូចជាការបំរែបំរួលឲ្យកាន់តែល្អប្រសើរនៅក្នុងច្បាប់និងក៏ដូចជាការអនុវត្តច្បាប់ឬក៏អនុវត្តចំពោះវិន័យនៅក្នុងនោះផងដែរនាយឧត្តមសេនីយ៍ឯកសរថេនអគ្គស្នងការនគរបាលជាតិលោកបានយល់ឃើញថាកម្លាំងនគរបាលនិងសមត្ថកិច្ចពាក់ព័ន្ធទាំងអស់ជាពិសេសមន្ត្រីនគរបាលចរាចរណ៍គួរតែបង្កើននូវការអប់រំច្បាប់ចរាចរណ៍ដល់ប្រជាពលរដ្ឋតាមគ្រប់រូបភាពជាជាងខាត់ចាប់ផាកពិន័យពីព្រោះថាការផាកពិន័យទៅលើប្រជាពលរដ្ឋដែលមិនគោរពច្បាប់ផាក3ដូចជាមិនជោគជ័យដើម្បីមនុស្សគោរពច្បាប់ឡើយការធ្វើបែបនេះដូចជាធ្វើបាបពលរដ្ឋទៅវិញលោកឧត្តមសេនីយ៍ឯកសរថេនលោកបានបង្ហាញយល់ឃើញបែបនេះនៅក្នុងពិធីសំណេះសំណាលជាមួយនឹងអ្នកបើកបរនិងផ្ដល់នូវសេវាដឹកជញ្ជូនទំនិញអាហារព្រមទាំងផ្ដល់នូវបានថ្លែងអំណរអគុណនិងមួកសុវត្ថិភាពជាអនុស្សាវរីយ៍នាព្រឹកថ្ងៃទី18ខែកញ្ញាឆ្នាំ2024នៅទីស្តីការក្រសួងមកផ្ទៃនាយឧត្តមសេនីយ៍ឯកសរថេនលោកបានមានប្រសាសន៍យ៉ាងដូចនេះថាបើត្រឹមតែយើងម្នាក់ដែលប្រើប្រាស់ផ្លូវយើងមិនគោរពច្បាប់យើងខ្លាចតែនគរបាលយើងអត់គោរពច្បាប់ច្បាប់នោះគោលការណ៍នោះគឺអនុវត្តនោះយន្តការផ្សេងផ្សេងគឺមិនជោគជ័យទេច្បាស់លាស់ឥឡូវឧទាហរណ៍ថាមិនពាក់មួកសុវត្ថិភាពត្រូវផាកពិន័យ1លានរៀលយ៉ាងណាក៏នៅតែមិនជោគជ័យបែរជាធ្វើបាបប្រជាពលរដ្ឋទៅវិញទេនេះមិនមែនជាចំណុចមួយកែមនុស្សទាំងអស់ឲ្យគោរពច្បាប់ឡើយលោកឧត្តមសេនីយ៍ឯកសរថេនលោកបានបន្តថាការធ្វើការងារនេះត្រូវប្រើប្រាស់ពេលវេលាហើយទាមទារឲ្យគ្រប់ស្ថាប័នពាក់ព័ន្ធចូលរួមសហការដើម្បីបង្កើននូវការផ្សព្វផ្សាយអប់រំប្រជាពលរដ្ឋគ្រប់រូបភាពទាំងអស់យូរយូរទៅពេលដែលប្រជាពលរដ្ឋមានស្មារតីគោរពច្បាប់ហើយនោះគឺស្ទើរតែតាមដងផ្លូវមិនចាំបាច់មានភ្លើងស្ទប់ឬក៏មន្ត្រីនគរបាលចរាចរណ៍ទៀតនោះទេជាមួយនឹងគ្នានេះផងដែរអគ្គស្នងការនគរបាលជាតិបានបន្តទៀតថាអ្នកបើកបរផ្ដល់នូវសេវាដឹកជញ្ជូនទំនិញអាហារទាំងអស់គឺត្រូវតែចូលរួមគោរពច្បាប់ចរាចរណ៍ជាពិសេសកុំទទួលរបស់បញ្ញាដែលខុសច្បាប់ដូចជាគ្រឿងញៀនអាវុធជាតិផ្ទុះជាដើមដើម្បីកុំឲ្យមានជាប់ពាក់ព័ន្ធនឹងបទល្មើសទាំងអស់នោះពីព្រោះថាជាអំពើខុសច្បាប់លោកនាយឧត្តមសេនីយ៍ឯកសរថេនបានថ្លែងយ៉ាងដូចនេះថាក្រុមហ៊ុនដឹកជញ្ជូននិងអ្នកដឹកជញ្ជូនទាំងអស់ត្រូវតែត្រួតពិនិត្យនិងសាកសួរនឹងប្រភពនៃទំនិញទាំងឡាយណាដែលមានការសង្ស័យឲ្យបានច្បាស់លាស់ដើម្បីជៀសវាងទៅលើការដឹកជញ្ជូនទំនិញដោយខុសច្បាប់ដូចជាគ្រឿងញៀនអាវុធជាតិផ្ទុះរបស់បញ្ជីផ្សេងៗដែលជាបញ្ញើដែលខុសច្បាប់ពីព្រោះថា
ការដឹកជញ្ជូនរបស់បញ្ញើដែលខុសច្បាប់វាអាចនាំឲ្យអ្នកដឹកជញ្ជូនមានជាប់ពាក់ព័ន្ធនឹងបទល្មើសទាំងនោះទន្ទឹមនឹងគ្នានេះផងដែរលោកឧត្តមសេនីយ៍ឯកសថេនក៏បានជំរុញនឹងការលើកទឹកចិត្តដល់ក្រុមហ៊ុននិងអ្នកដឹកជញ្ជូនទាំងអស់ត្រូវតែរាយការណ៍មកខាងសមត្ថកិច្ចនៅក្នុងករណីដែលសង្ស័យមានការដាក់បញ្ញាខុសច្បាប់និងដើម្បីឲ្យសមត្ថកិច្ចធ្វើការស្រាវជ្រាវស្វែងរកនៅមុខសញ្ញាមកផ្ដន់ទាទោសទៅតាមផ្លូវច្បាប់លោកនាយឧត្តមសេនីយ៍លោកអគ្គស្នងការនគរបាលជាតិក៏បានលើកឡើងវិញចំពោះបញ្ហាចរាចរណ៍ដោយពិនិត្យឃើញថាកន្លងមកមានបងប្អូនប្រកបអាជីវកម្មដឹកជញ្ជូនទំនិញនិងម្ហូបអាហារមួយចំនួនតែងតែឧស្សាហ៍បើកបរនៅក្នុងល្បឿនលឿនវាយចែងហើយបំពេញសិទ្ធិអត្តភាពរបស់អ្នកបើកបរដទៃដែលកត្តាទាំងនេះវាចាស់អត្តពលមិនល្អដល់របៀបរៀបរយនៅលើដងផ្លូវសាធារណៈជាពិសេសអាក្រក់ដល់របៀបរៀបរយខ្លាំងនឹងអំពីរឿងនេះក៏ទទួលរងនៅការរិះគន់ច្រើនអំពីសំណាក់ប្រជាពលរដ្ឋដែលរកឃើញដោយផ្ទាល់និងក៏លើបណ្ដាញទំនាក់ទំនងសង្គមជាដើមនៅក្នុងនេះលោកឧត្តមសេនីយ៍ឯកសថេតបានណែនាំឲ្យបងប្អូនប្រជាពលរដ្ឋគួរគោរពច្បាប់ចរាចរណ៍គិតអំពីអាយុជីវិតផ្ទាល់ខ្លួនជារឿងដែលសំខាន់នឹងអត្តភាពចំពោះមកនិងសូមបងប្អូនគិតតែកុំចង់បំពេញឲ្យទាន់ចិត្តឬក៏របស់អតិថិជនហើយភ្លេចគិតអំពីផលប៉ះពាល់ដល់ខ្លួនឯងនិងអ្នកដទៃបើយោងទៅតាមការបញ្ជារបស់លោកឧត្តមសេនីយ៍ឯងជេវហាអគ្គស្នងការរងនគរបាលជាតិគឺទទួលផែនការការងារចរាចរណ៍និងសណ្ដាប់ធ្នាប់សាធារណៈបានឲ្យដឹងថាក្នុងខែ8ដើមឆ្នាំ2024នេះគ្រោះថ្នាក់ចរាចរណ៍នៅក្នុងរាជធានីភ្នំពេញកើនមានឡើងរហូតទៅដល់591ករណីដែលបានឆក់យកអាយុជីវិតមនុស្សចំនួន173នាក់នៅក្នុងចំនួន591ករណីនេះគឺមានចំនួន 60% កើតឡើងដោយសារតែល្មើសល្បឿននិង 40% បើកបរដោយការធ្វេសប្រហែសមិនគោរពច្បាប់ចរាចរណ៍ជាដើមដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like